បាទសួស្តីបងប្អូនស្វាគមន៍មកកាន់ហាងហុកលឹមរំសាយសក់បាទឥឡូវយើងផ្លាច់អារម្មណ៍យើងរើពីសិទ្ធិបាទ3គ្រឿងបាទយើងចេញមកទឹក2ថ្មី1បាទតែថ្មីមិនមែនរបស់គូបតាទេថ្មីគឺដៃគូបតាម៉ាស៊ីនរបស់ថៃរបស់ប៊ូគូតាបាទយើងឲ្យខាងក្រោយគឺមកទឹក2គ្រឿងបាទយើងចេញនៅខាងកំពង់ចាមួយសាឡូត1និងពោសាត់1បាទអេមណាស់បងប្អូនថ្ងៃនេះយើងចេញ3គ្រឿងហ្នឹងតែម្ដងបាទនេះបាទយើងមើលទាំងអស់គ្នារៀងរើបាទចាប់ពីប៊ូកតាសិទ្ធី155បាទតម្លៃ9លានជាងបាទនេះបងប្អូនតម្លៃ9លានជាងយើងលក់ជូនបាទអ៊ំប្រុសគាត់នៅខាងសាឡូតបាទនៅខាងស្រុកសាឡូតបាទខេត្តបាត់ដំបងយើងទេបាទហើយខាងនេះសិទ្ធី155បាទស្អាតមកទឹករបស់យើងបាទស្អាតមែនទែនបាទយើងចេញទៅខាងបាទខេត្តពោធិ៍សាត់បាទយើងចេញទៅខាងខេត្តពោធិ៍សាត់ខាងនេះវិញបាទចេញទៅខាងខេត្តពោធិ៍សាត់បាទ3គ្រឿងបាទស្អាតណាស់បង3គ្រឿងបាទយើងចេញទៅខាងខេត្តពោធិ៍សាត់ពោធិ៍សាត់មួយគ្រឿងបាទបញ្ជាក់ពោធិ៍សាត់មួយគ្រឿងកំពុងចាមមួយគ្រឿងនិងសាឡូតមួយគ្រឿងបាទនេះយើងកំពុងតែរៀបចំហើយបាទរៀបចំហើយហើយចាំតឡានមកដាច់ទេបាទខាងនេះថ្មីទៅខាងស្រុកសំឡូតបាទខាងនេះទៅខាងស្រុកសំឡូតបាទហើយសិទ្ធិខាងនេះ155ថ្ងៃនេះចេញ3នេះសិន155និង3បងប្អូនសិន155និង3បាទខាងនេះវិញចេញទៅខាងកំពង់ចាមបាទ155នេះគ្នាសិទ្ធី155បាទនេះកំពង់ចាមបាទឡើងខ្ចីញញម្ដងបងប្អូនមើលទៅបាទអត់ណាស់បងប្អូនណានេះបាទយើងរៀងទាំងអស់គ្នាបាទនេះអរគុណច្រើនមែនទែនបាទបងប្រុសបងស្រីបាទបានឡើយអាយុមកជឿជឿបាទនៅហាងយើងផ្ទាល់បាទហុកលឹមរំសាយសក់បាទអរគុណច្រើនបងប្រុសបងស្រីបាទយកទៅប្រើប្រាស់ហេងហេងទាំងអស់គ្នាបាទនេះបាទជូនពោបាទយកទៅរកស៊ីមានបានបាទពីហាងហុកលឹមរំសាយសក់បាទដែលគាត់បានមកជួយជឿបាទថ្ងៃនេះយើងចេញ3គ្រឿងគឺសិទ្ធីទាំង3គ្រឿងតែម្ដងបាទអូមែនទែនបាទមកឲ្យ155និង3ទៀតគ្រាន់តែមួយប៊ូកតាមួយសិទ្ធីបាទយើងចេញមកទឹក2ថ្មី1បាទនេះអរគុណច្រើនបាទអតិថិជនបាទយកទៅប្រើប្រាស់ហេងហេងទាំងអស់គ្នាបាទ